ពាក្យថាកុហកបានដល់នៃការនិយាយឬការធ្វើដោយពាក្យមិនពិតមិនទៀងត្រង់នៅក្នុងភពផែនដីនេះជឿថាមនុស្សមិនតិចទេដែលពូកែនិយាយពូកែកុហកនោះគឺកុហកដើម្បីប្រយោជន៍ខ្លួនក្រុមគ្រួសាររបស់ខ្លួនព្រមទាំងបក្ខពួករបស់ខ្លួនទៀតផងមានការជួញប្រែប្រកបមុខរបរប្រចាំជីវិតមិនធ្វើឲ្យខ្លួនជាមនុស្សប្រកបដោយសច្ចភាពទៀងត្រង់ទាំងការគិតទាំងការនិយាយទាំងការធ្វើសុទ្ធតែស្ថិតនៅក្នុងអំណាចនៃការគិតការនិយាយការធ្វើនៅក្នុងផ្លូវបោកប្រាស់ទាំងអស់មនុស្សដែលមិនខ្លាចបាបឬខ្មាស់បាបនោះមិនដែលគិតពីរឿងក្នុងផ្លូវល្អទេនាពេលបច្ចុប្បន្ននេះធ្វើយ៉ាងណាគឺយកមកឈ្នះដៃតែម្ដងរកវាគ្មិនពូកែពូកែមកនិយាយបញ្ចុះបញ្ចូលក្នុងការអូសទាញគឺដើម្បីតែប្រយោជន៍ខ្លួនម្នាក់ម្នាក់សោកចិត្តសោកកាយក្នុងរឿងដល់ព្រមនៃការកុហកមានលក្ខណៈទ្រង់ទ្រីតូចនិងទ្រង់ទ្រីធំមានទំនិញគ្រប់សពអន្លើដោយសុទ្ធខ្លះមិនសុទ្ធខ្លះដូច្នេះមិនថាដល់ទៅការនិយាយកុហកតែម្យ៉ាងនោះទេបើគេដឹងដល់ទាន់ជន់កែងហើយក៏មិនភ្ញាក់រលឹកអំពីកំហុសដែលខ្លួនធ្វើឡើយ។